ជាតិ IUCN Red List ដាក់ ចំណាត់ថ្នាក់ សត្វ ស្បនេះ នេះ ជា សត្វ ទទួល រង គ្រោះ បំផុត ដែល អាច ផុត ពូជ នៅ ក្នុង រយៈ ពេល 10 ឆ្នាំ ខាង មុខ បើ មិន មាន ការ ថែ រក្សា និង ការ ពារ ដោយ ឡែក នៅ ប្រទេស កម្ពុជា ស្ប 80% ត្រូវ បាន គេ សន្និដ្ឋានថា វារស់នៅ ខាង ជើង បឹង ទន្លេ សាប ដែល មាន ព្រំ បទល រវាង ខេត្ត ចំនួន 2 គឺ ខេត្ត សៀម រាប និង កំពង់ ធំ សត្វ ស្លាប ប្រភេទ នេះ ត្រូវ បាន គេ រក ឃើញ ថា ការ បន្ត ពូជ របស់ វា នៅ ចុង ខែ កុម្ភៈ រហូត ដល់ ខែ ឧសភា
វាមានពងចំនួន1ទៅ2ការក្រាបពងរបស់វាមានរយៈពេល28ថ្ងៃបក្សីខ្សឹបនៅប្រទេសយើងបានទទួលរងគ្រោះដោយសារការបបាញ់របស់ប្រជាជនធ្វើជាចំណីអាហារនិងការរំខាននៅរដូវបន្តពូជដូច្នេះហើយមានអង្គការអភិរក្សបានយកចិត្តទុកដាក់ចុះធ្វើការផ្សព្វផ្សាយពីសត្វកម្រនេះនិងដាក់វិធានការការពារសម្បុកពងកូននៅរដូវបន្តពូជសំណូមពរឲ្យប្រជាពលរដ្ឋខ្មែរជួយថែរក្សានិងការពារសត្វនិងចេះស្រឡាញ់សត្វស្លាបកុំធ្វើការបរបាញ់ខុសច្បាប់សត្វនេះបន្តទៅទៀតតើតោងនឹងរឿងតាតាសត្វខ្សឹបឈ្មោះដែលយើងទទួលបានហ្នឹងតើវាទៅជាយ៉ាងណាតើការសង្គ្រោះរបស់ក្រុម ACCB ហ្នឹងប្រសើរយ៉ាងម៉េចហើយយើងនឹងសូមជូនដំណឹងបន្តទៀត